គិតថាក្នុងនេះចំណាប់ជាបាលបើសិនជាយើងអាចចំណាយពេលវេលាខ្លះដើម្បីកូនណាយើងចូលរួមជាមួយកូនយើងបង្កើតឱកាសឲ្យកូនយើងអាចថាយើងទទួលបានលទ្ធផលមួយដែលថាទោះបីជាមិនល្អគ្រប់គ្រាន់បច្ចុប្បន្នតែថ្ងៃអនាគតក៏យើងអាចថាកូនមានលទ្ធភាពក្នុងការប្រកួតប្រជែងត្រង់ដែរបាទជំរាបសួរជំរាបសួរលោកគ្រូជំរាបសួរខ្ញុំបាទឈ្មោះងួនមេតដែលជាអាណាព្យាបាលរបស់អូនវេសុកវឌ្ឍនានិងអូនវេសុកមុនីរ៉ាសម្រាប់ខ្ញុំជាអាណាព្យាបាលខ្ញុំទៅរឿងថាដោយសារគាត់ ចូលចិត្តក្នុងការប្រឡងហើយមួយទៀតឃើញគាត់អាចថាចូលរួមប្រឡងមួយទៀតទៅគាត់តែងទៅបានលទ្ធផលហើយនៅក្នុងកម្មវិធីក្រៅពីសាលាគឺមានកម្មវិធីច្រើនសម្រាប់ឲ្យក្មេងៗចាប់ឱកាសក្នុងការប្រឡងឲ្យតែយើងមានឱកាសចូលរួមយើងនឹងអាចទៅចូលរួមជាមួយនឹងសាលាផ្សេងបានហើយមួយទៀតយើងជាអ្នកព្យាបាលចង់បង្កើតឱកាសឲ្យកូនដើម្បីឲ្យកូនគាត់បានទៅស្គាល់ពិភពលោកខាងក្រៅឬក៏ការប្រកួតប្រជែងក្រៅពីសាលាដើម្បីថាចង់នឹងវាស់ស្ទង់ថាគាត់មានសមត្ថភាពប៉ុណ្ណាឬក៏អាចចូលរួមមួយគេបានប៉ុណ្ណាព្រោះកម្មវិធីយើងមានច្រើនចឹងយើងចង់ឲ្យគាត់ចូលរួមហើយដើម្បីបង្កើនសមត្ថភាពគាត់ដើម្បីបង្កើនភាពក្លាហានរបស់គាត់ឲ្យចូលរួមកម្មវិធីផ្សេងផ្សេងក្នុងការប្រកួតប្រជែងគ្រប់កម្មវិធីដែលមាននៅក្នុង social របស់យើងយើងឲ្យគាត់ចូលរួមដើម្បីពង្រឹងខ្លួនឯងគាត់ពង្រឹងសមត្ថភាពគាត់គ្រប់កម្មវិធីដែលគាត់ប្រឡងគាត់តែទទួលបានមេដាយមាសមានមេដាយមានមានមេដាយមាសខ្លះមេដាយសម្រាប់ខ្លះនិងមេដាយប្រាក់ខ្លះនិងកម្មវិធីខ្លះក៏បានតែ certificate ដែរដោយសារយើងឆ្នាំទី1យើងក៏ចូលរួមបានដូចជា5កម្មវិធីដែរតែក្នុង5នោះយើងបានតែ3ទេដែលបានមេដាយហើយ2ទៀតក៏យើងបាន certificate ចូលរួមតែសម្រាប់ឆ្នាំនេះយើងប្រឡងដូចជាបាន9កម្មវិធីនៅក្នុងហ្នឹងយើងបានមេដាយរហូតទៅក្នុងឆ្នាំនេះមានមេដាយមាសដូចជាបានដូចជា5គ្រឿងហើយជាមួយនឹងមេដាយប្រាក់2គ្រឿងហើយនិងសម្រាប់ដូចជា2គ្រឿងត្រឹមបច្ចុប្បន្នហ្នឹងសម្រាប់ខ្ញុំជាអ្នកព្យាបាលខ្ញុំតែចំណាយពេលវេលាជាមួយគាត់ពេលដែលគាត់ចេញពីសាលាទៅគាត់ធ្វើការងារសាលាគាត់រួចអញ្ចឹងយើងអាចបន្ថែមលំហាត់ផ្សេងៗដែលពាក់ព័ន្ធនឹងកម្មវិធីប្រឡងព្រោះជាធម្មតានៅពេលដែលយើងចូលប្រឡងគេនឹងមានលំហាត់យើងត្រៀមដើម្បីយើងពង្រឹងសមត្ថភាពតែដើម្បីថាលំនាំនៃការប្រឡងអញ្ចឹងណាអញ្ចឹងយើងឲ្យគាត់វឹកហាត់អាហ្នឹងហើយក៏យើងមានទិញសៀវភៅទាក់ទងនឹងវិទ្យាដូចជា learning map ទៅក្នុងលំហាត់គណិតដែលយើងទិញសៀវភៅយកមកបរៀនគាត់ហើយនឹងកម្មវិធីផ្សេងៗដែលគេបោះមកគឺយើងពង្រៀនគាត់បន្ថែមហើយអ្វីដែលយើងអត់ចេះក្នុងអាជីពបាលក៏យើងអាចឆ្លងយោបល់មួយលោកគ្រូនៅសាលាហើយគាត់ជួយមកយកគាត់បន្ថែមដើម្បីថាគាត់កាន់តែមានភាពវិជ្ជាជាងមុនអញ្ចឹងណាការចូលរួមរបស់ពុកម្ដាយគឺសំខាន់សម្រាប់កូនកូនព្រោះពេលខ្លះដូចវ័យប្រពន្ធពួកគាត់ឲ្យគាត់ទៅចូលរួមកម្មវិធីហ្មងគឺគាត់អត់ដឹងទេគឺមានន័យជាអាណាព្យាបាលចំណាយពេលវេលាដើម្បីថាជួយពង្រឹងកូនខ្លួនយើងអញ្ចឹងណាអញ្ចឹងដើម្បីឲ្យពួកគាត់ដើរទៅមុខបានក៏យើងចូលរួមជាមួយគាត់លើកទឹកចិត្តគាត់អមជាមួយគាត់ដើម្បីឲ្យគាត់ពង្រឹងសមត្ថភាពនិងមានលទ្ធភាពក្នុងការប្រកួតប្រជែងជាមួយគេទោះបីថាលទ្ធផលយើងបានបែបណាក៏យើងសប្បាយរីករាយក្នុងជាពុកម្ដាយព្រោះជាធម្មតាក្នុងនាមជាពុកម្ដាយគ្រប់រូបមិនដែលចង់ឲ្យកូនអាក្រក់ទេគឺចង់ឃើញកូនមានលទ្ធផលល្អក្នុងការសិក្សាអញ្ចឹងក្នុងនោះយើងជាអាណាព្យាបាលត្រូវតែចូលរួមជាមួយកូនជាមួយសាលាដើម្បីអប់រំកូនយើងឲ្យដើរផ្លូវឆ្ពោះទៅរកអនាគតដ៏ល្អសម្រាប់កូនរបស់យើងព្រោះយើងចិញ្ចឹមកូនខំរកស៊ីក៏ដើម្បីតែពួកគាត់អញ្ចឹងយើងពង្រឹងពួកគាត់ហើយយើងចំណាយពេលវេលាខ្លះតខ្លួនមកយើងក្រៅពីការងារក្រៅពីរបររកស៊ីរបស់យើងយើងចូលរួមជាមួយគាត់ទៅដើម្បីឲ្យគាត់បានអនាគតសម្រាប់គាត់អញ្ចឹងណាគិតថាក្នុងនេះចំណាប់ជាបាលបើសិនជាយើងអាចចំណាយពេលវេលាខ្លះដើម្បីកូនណាយើងចូលរួមជាមួយកូនយើងបង្កើតឱកាសឲ្យកូនយើងអាចថាយើងទទួលបានលទ្ធផលមួយដែលថាទោះបីជាមិនល្អគ្រប់គ្រាន់បច្ចុប្បន្នតែថ្ងៃអនាគតក៏យើងអាចថាកូនមានលទ្ធភាពក្នុងការប្រកួតប្រជែងសម្រាប់ខ្ញុំជាអាណាព្យាបាលមួយដែរគឺគ្រប់យ៉ាងដែលយើងខិតខំប្រឹងប្រែងគឺដើម្បីតែកូនយើងល្អកូនយើងទទួលបានការសិក្សាល្អមានសមត្ថភាពក្នុងការប្រកួតប្រជែងในការរស់នៅថ្ងៃក្រោយគឺវត្តមានជាទូធាអញ្ចឹងបើសិនជាយើងជាអាណាព្យាបាលយើងអាចមានពេលចំណាយឬក៏ផ្ដល់ឱកាសសម្រាប់កូនឲ្យគាត់ទៅបានប្រកួតប្រជែងខ្ញុំគិតថាក្មេងៗគាត់នឹងមានឱកាសហើយគ្រប់ការប្រឡងលទ្ធផលវានឹងមានល្អឬមិនល្អជាប់ដូចធ្លាក់អញ្ចឹងណាតែយើងសប្បាយចិត្តព្រោះកូនយើងបានបោះជំហានទៅមុខមួយជំហានម្ដងមួយជំហានម្ដងបើតែពេលនេះគាត់មិនទាន់បានក៏ប៉ុន្តែនៅថ្ងៃក្រោយគាត់នឹងពង្រឹងសមត្ថភាពក្នុងការប្រកួតប្រជែងគាត់ខិតខំប្រឹងប្រែងគាត់នឹងបានហើយខ្ញុំសូមសំណូមពរថាបើសិនជាអាចយើងក្នុងជំនាញព្យាបាលគួរតែមានឱកាសឬក៏បង្កើតឱកាសឲ្យកូនយើងបានចូលរួមប្រកួតប្រជែងគ្រប់កម្មវិធីព្រោះអ្នកឪពុកម្ដាយដែលយើងបានបង្កើតឱកាសឲ្យកូនទៅគឺគាត់នឹងមានឱកាសក្នុងការចូលរួមបើសិនជាយើងអត់មានឱកាសឲ្យគាត់ឬក៏អត់បានប្រាប់គាត់ទេគាត់អត់ចេះចុះឈ្មោះគាត់អត់បានមាន Facebook មើលដើម្បីចូលរួមប្រកួតជាមួយអ្នកដទៃទេព្រោះអត់តែមានការចូលរួមគឺថាក្មេងៗគឺគាត់ជាមានលទ្ធផលបានមកទោះបីជាតិចឬច្រើនក៏ជាលទ្ធផលដែលយើងបានមកកូនយើងដែរ។